ប្រាជាសាច់ជាប់ខ្លាញ់បន្ទាប់មកខ្ញុំមានជាមឹកអន្តែចបកាអន្តែចហើយបន្លែគឺ4មុខនេះឆ្ងាញ់ជាងគេបងប្អូនមានដូចជាស្ពៃបូកូតកួនការ៉ុតជាមួយនឹងផ្សិតម្ជុលអីហ្នឹងសម្រាប់សាច់គោអាចប្រើជាសាច់ជាប់ខ្លាញ់ដូចខ្ញុំអញ្ចឹងក៏បានឬក៏សាច់ផ្អែមសាច់កន្លែងណាផុយអីក៏បានដែរសាច់គោបងប្អូនកុំហាន់ស្ដាងពេកកុំក្រាស់ពេកយកកម្រាស់ល្មមឲ្យហាន់យើងល្មមញ៉ាំមួយម៉ាត់អញ្ចឹងទៅហើយសម្រាប់មឹកហ្នឹងបងប្អូនកុំភ្លេចយកក្បាលយកពោះហើយនឹងឆ្អឹងខ្នងវាចេញផងបន្ទាប់មកបងប្អូនកន់ឲ្យវារាងល្អិតអញ្ចឹងយើងប្រឡាក់គ្រឿងទៅគឺវាចូលជាតិល្អហើយសម្រាប់បកាវិញយើងគ្រាន់តែលាងទឹកកាត់ព្រុយអីវាចេញទៅបន្ទាប់ពីនឹងមកគឺខ្ញុំមកប្រឡាក់សាច់គោមុនគឺយើងដាក់ប្រេងខ្យងកន្លះស្លាបព្រាបាយម្សៅស៊ុបមួយចិបប៊ីចេងមួយចិបទឹកដោះគោខាប់នេះខ្ញុំដាក់កន្លះស្លាបព្រាបាយហើយចុងក្រោយគេនឹងគឺជាប្រេងល្ងខ្ញុំដាក់បន្តិចដែរសម្រាប់ប្រេងល្ងហ្នឹងយើងដាក់ចូលទៅដើម្បីសាច់គោរបស់យើងទន់ល្អណាមួយយើងអាំងទៅវាបានក្លិនឈ្ងុយផងហើយសាច់គោរបស់យើងប្រឡាក់ដោយប្រើទឹកដោះគោខាប់អញ្ចឹងអាំងចេញមកគឺឡើងខ្ទិះហ្មងបន្ទាប់ពីយើងប្រឡាក់ប្រហែលជាខ្ទង់ 4-5 នាទីខ្ញុំរៀបដាក់លើចានរោយល្ងបន្តិចហើយបើសិនជាបងប្អូនមានពងមាន់គោះវាថែមមួយគ្រាប់ទៀតមកហើយបន្ទាប់ពីនឹងមកបានខ្ញុំប្រឡាក់មឹកម្ដងបងប្អូនសម្រាប់មឹកប្រឡាក់គឺដូចគ្នានឹងគ្រឿងក្រៅដាក់បន្តិចអញ្ចឹងណាគ្រាន់តែថាមឹកយើងកុំធ្ងន់ដៃពេកបងប្អូនអានេះតែច្បាច់ធ្ងន់ដៃបន្តិចវាចេញពងចេញអីពីក្នុងនឹងមកអស់អញ្ចឹងណាអញ្ចឹងហើយពេលច្បល់យើងថ្នមដៃទៅបន្ទាប់ពីប្រឡាក់មឹករួចរាល់ហើយខ្ញុំរៀបចំមឹកជាមួយនឹងបកាដាក់លើចានរោយល្ងបន្តិចរួចរាល់ហើយសម្រាប់ទឹកជ្រលក់គឺខ្ញុំមានស្រាប់បងប្អូនអានេះគឺទឹកជ្រលក់ស៊ុគីខ្ញុំធ្វើទុកក្នុងទូទឹកកកអញ្ចឹងណាពេលណាដែលយើងចង់ញ៉ាំបើសិនជាយើងមានជីវ៉ាន់ស៊ុយយើងរោយបន្តិចមកប៉ុន្តែបើអត់ក៏អត់អីដែរហើយសម្រាប់ទឹកជ្រលក់ស៊ុគីហ្នឹងញ៉ាំជាមួយគ្នាគឺត្រូវខ្លាំងមែនតើបងប្អូនញ៉ាំជាមួយសាច់អាំងអញ្ចឹងក៏ត្រូវញ៉ាំជាមួយស៊ុបក៏បានបើសិនជាបងប្អូនណាដែលចង់ចេះធ្វើអាចចូលទៅមើលក្នុងពេករបស់ខ្ញុំបានទឹកជ្រលក់ហ្នឹងខ្ញុំទឹកតែផុសថ្មីនឹងបងប្អូនប្រហែលជាខ្ទង់ 4-5 ថ្ងៃមុនអញ្ចឹងណាហើយទឹកជ្រលក់ហ្នឹងធ្វើឲ្យទុកបានយូរបងប្អូនទុកបានខ្ទង់ 2-3 ខែអីអត់ងាយខូចទេពេលណាដែលយើងចង់ញ៉ាំគឺយកបានមកញ៉ាំភ្លាមហ្មងប៉ុន្តែសម្រាប់គោគិចឬក៏គោចុះខ្ទះនេះបើសិនជាបងប្អូនចង់ញ៉ាំជាមួយទឹកជ្រលក់អីផ្សេងក៏ត្រូវដែរទឹកកាពិទឹកតៅហ៊ូឬក៏ទឹកត្រីកោះកុងអីអញ្ចឹងណាគ្រាន់តែថាសម្រាប់ខ្ញុំទឹកជ្រលក់ស៊ុគីនេះគឺឆ្ងាញ់ខ្លាំងមែនតើហ្មងហើយសម្រាប់ការធ្វើគោគិចគោចុះខ្ទះហ្នឹងបងប្អូនយើងអាសាដាក់ប៊ឺឲ្យច្រើនតិចមកព្រោះអីខ្ទះឆារបស់យើងវារាងស្ដាងអញ្ចឹងហើយវាឆាប់ខ្លោចអញ្ចឹងណាយើងដាក់ភ្លើងល្មមហើយអាសាប្រែវាទៅសម្រាប់សាច់គោបងប្អូនឆាប់ញ៉ាំតែកុំទុកឲ្យវាឆ្អិនជ្រុលមើលតែឆ្អិនល្មមយើងចាប់យកមកញ៉ាំមកព្រោះអីសាច់គោតែកាលណាឆ្អិនជ្រុលរៀងខ្សោះអត់សូវឆ្ងាញ់